បាទអញ្ញាក្រឹត្យព្រះសុប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំបាទទីនេះសំឡេងនៃអត្តបទរបស់ក្ដៅក្ដៅដែលដកស្រង់មួយដែលមានចំណងជើងថាទី គឺជាអតីតអគ្គនាយកTV FB ព័ត៌មានតាមបណ្ដាញសង្គម Facebook មួយដល់ល្បីមួយរូបផងដែរហើយលោកក៏បាន ក្នុងពេញចៅក្រមជំនុំជម្រះសាលាដំបងរាជនីរំពេញនៅព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2020នេះបានសម្រេចផ្ដន់ទោសលោកសវណ្ណរិទ្ធិអតីតអគ្គនាយកសាព័ត៌មានTV FB រយៈពេល15ខែប៉ុន្តែទោសនេះតុលាការឲ្យអនុវត្តតែ5ខែ23ថ្ងៃតែប៉ុណ្ណោះហើយទោសនៅសល់ប៉ុន្មានត្រូវព្យួរបើកាត់តាំងពីថ្ងៃចាប់ខ្លួននិងឃុំពន្ធនាគាររហូតមកដល់ពេលនេះ មានរយៈពេលប្រាំខែ23ថ្ងៃហើយដែលលោកសវណ្ណរិទ្ធិបានជាប់ឃុំខ្លួនហើយថ្ងៃនេះត្រូវមានសេរីភាពឡើងវិញផងដែរនេះបើតាមការបញ្ជាក់របស់មន្ត្រីតុលាការគូរំលឹកឡើងវិញថាលោកសវណ្ណរិទ្ធិត្រូវបានសម្ាតកិច្ចឃាត់ខ្លួនកាលពីយប់ថ្ងៃទី7ខែមេសាឆ្នាំ2020នៅក្នុងបុរីពិភពថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញលោកត្រូវបានតុលាការចាត់ប្រកាសនិងឃុំខ្លួនពី នឹងគំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរបានដែលកាត់តធ្វើឲ្យប៉ះពាល់ដល់កិត្តិយសឋានៈដឹកនាំរាជរដ្ឋាភិបាលបាទប្រិមត្តនេះគឺដំណឹងដ៏ល្អមួយបាទតកតងនឹងលោកសវណ្ណរិទ្ធិបាទត្រូវបានតុលាការនឹងសម្រេចចាត់ឲ្យមានសេរីភាពឡើងវិញហើយដោយអនុវត្តទោសត្រូវជាប់ពន្ធនាគារគឺ15ខែប៉ុន្តែតុលាការនឹងឲ្យអនុវត្តត្រឹមតែ5ខែ23ថ្ងៃប៉ុណ្ណោះហើយសល់ប្រមាណត្រូវព្យួរអរគុណណាស់ប្រិមត្តសម្រា